ាននេះខ្ញុំសូមគោរពជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ជាថ្ងៃនេះដែរនេះខ្ញុំមានព័ត៌មានដ៏គួរឲ្យចាប់អារម្មណ៍មួយដែលចង់ចែកជូនបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទេសនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងប៉ាត់ជីគូឲ្យសរសើរលោកឈុនសវណ្ណរាជធ្វើបាយមហូបជូនព្រះរស់និងទិញគ្រឿងអលង្ការដ៏មានតម្លៃជូនអ្នកម្ដាយជាទីស្រឡាញ់បច្ចុប្បន្នដល់ប្របីណាស់ចំពោះកម្ពុជាតារាចម្រៀងប្រុសលោកឈុនសវណ្ណរាជខណៈដែលក្នុងថ្ងៃកាន់បិណ្ឌទី9នេះលោកក៏បានទៅវត្តដើម្បីធ្វើបុណ្យជួបជុំគ្រួសារចរិតតែពិសេសជាងនេះគឺមុននឹងទៅវត្តលោកក៏បានធ្វើបាយមហូបជូនអ្នកម្ដាយជាទីស្រឡាញ់របស់លោកពិសាជាមុនសិនខណៈដែលទង្វើនេះគឺធ្វើឲ្យអ្នកគាំទ្រមិនតិចអ្នកនោះទេដែលកោតសរសើរលោកមិនដាច់ពីមាត់យ៉ាងណាមិញនៅតែមានអ្វីពិសេសជាងនេះទៅទៀតព្រោះលោកបានទិញកាដូជាទីគាប់ចិត្តជូនអ្នកម្ដាយរបស់លោកគឺជាគ្រឿងអលង្ការដ៏មានតម្លៃគឺចិញ្ចៀនពេជ្រដ៏ស្រស់ស្អាតផងដែរចាដែលការកត់សម្គាល់បែបនេះគឺធ្វើឡើងបន្ទាប់ពីទស្សនិកជនបានឃើញរូបភាពមួយចំនួនដែលតារាចម្រៀងរូបនេះបានបង្ហោះនៅក្នុងបណ្ដាញសង្គមរបស់ខ្លួនដោយភ្ជាប់ជាមួយនឹងសារយ៉ាងដូចនេះថាធ្វើបុណ្យតន់ខែភ្លឺតន់លោកមើលឃើញនឹងទទួលបានទឹកចិត្តតិចតួចពីកូនម្នាក់នេះសម្រាប់លោកនៅក្នុងខែបុណ្យខែទានអ្វីដែលចង់ឃើញគឺលោកសប្បាយចិត្តចាប់បានចាក់សូមអរគុណដល់ហាងពេជ្រសេងចិន្តាដែលបានច្នៃម៉ូដយ៉ាងស្រស់ស្អាតសម្រាប់អ្នកម្ដាយខ្ញុំរូបភាពល្អល្អគំរូល្អល្អគ្រាន់តែចង់ចែករំលែកសូមគុំគិតអីឲ្យលើសពីនេះសូមអរគុណបាទជាយ៉ាងណាមិញចំពោះទឹកចិត្តស្រឡាញ់អ្នកម្ដាយស្ទើរតែស្មើនឹងកែវភ្នែកទាំងគូពីសំណាក់លោកឈុនសវណ្ណរាជនេះពេលនេះត្រូវបានគេដឹងថានេះគឺមិនមែនជាលើកទី1ទេដែលលោកទិញកាដូជាគ្រឿងអលង្ការជូនអ្នកម្ដាយបែបនេះជានិច្ចកាលគឺគេតែងតែឃើញលោកទិញកាដូបែបនេះជូនអ្នកម្ដាយជាហោហែខណៈដែលលើកមុនលោកក៏ធ្លាប់ទិញខ្សែកមាសចាស់ខ្សែកមាសខ្សែកពេជ្រធំធំគឺមានតម្លៃថ្លៃថ្លៃជូនអ្នកម្ដាយនៅក្នុងឱកាសបុណ្យទានដូចគ្នានេះដែរចាតន្ទឹមគ្នានេះក៏មានមិត្តនៅក្នុងបណ្ដាញសង្គមជាច្រើនកោតសរសើរនូវភាពកតញ្ញូរបស់លោកឈុនសវណ្ណរាជព្រោះតារារូបនេះមិនត្រឹមតែមានប្រជាប្រិយភាពមានទស្សនិកជនគាំទ្រច្រើននោះទេចាបើសម្រាប់ជីវិតគ្រួសារវិញលោកក៏ត្រូវបានគេដឹងថាគឺជាកូនប្រុសដ៏ល្អម្នាក់សម្រាប់ម្ដាយរបស់លោកទោះបីជានៅកន្លែងធ្វើការក៏តារាប្រុសរូបនេះចេះគោរពមិត្តរួមការងារនិងរៀមច្បងដែរបើនិយាយឲ្យចំគឺរស់រាយរាក់ទាក់តែម្ដងចាពុកម៉ែបងប្អូនទាំងអស់គ្នាចាព័ត៌មានមួយនេះគឺតកតងទៅនឹងតារាចម្រៀងប្រុសដ៏ល្បីរបស់ផលិតកម្មរស្មីហងមាសគឺលោកឈុនសវណ្ណរាជចេះឃើញថានៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះចាលោកឈុនសវណ្ណរាជគឺពិតជាបង្ហាញពីគំរូដ៏ល្អមែនចាគឺលោកបានចាធ្វើបាយសម្លចាជូនម្ដាយរបស់លោកពិសាហើយអ្វីដែលពិសេសទៀតនោះចាគឺលោកបានចាទិញគ្រឿងអលង្ការពេជ្រដ៏មានតម្លៃជូនអ្នកម្ដាយជាទីស្រឡាញ់របស់លោកទៀតផងចា៎ហើយសម្រាប់ព័ត៌មានមួយនេះក៏ដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នេះខ្ញុំសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំសូមបង្ហាញរំពឹកមកបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងធ្លាប់តែស្លៀកសិចស៊ីដល់ពេលដែលកញ្ញាវ៉ាន់វលៈតែងខ្លួនសុភាពបែបនេះចូលវត្តគឺកាន់តែគួរឲ្យស្រឡាញ់
តារាសម្ដែងដែលមានប្រជាប្រិយភាពនិងនិយមលេងខ្លួនសិក្សីគឺកញ្ញាវ៉ាន់វលៈកាន់តែមានហាងឆេងខ្លាំងនៅក្នុងការងារសិល្បៈជាពិសេសគឺនាងត្រូវបានផលិតករជាច្រើនបានហៅនាងទៅថតជាបន្តបន្ទាប់ដែលភាគច្រើនគឺសុទ្ធតែដើរជាតួកាច់ឆ្នះឆ្នើមនិងតួបែបសិក្សីមកទល់នឹងពេលនេះឃើញថាមានតារាប្រុសស្រីជាច្រើនបាននាំគ្នាយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌដោយម្នាក់ម្នាក់គឺបានតែងខ្លួនយ៉ាងស្រស់ស្អាតនៅក្នុងការចាត់តែងខ្លួនយ៉ាងសមរម្យគ្រប់គ្រប់គ្នាចាប៉ុន្តែបើក្រឡេកទៅមើលតារាសិក្សីរូបនេះវិញចាឃើញថាពិតជាប្លែកភ្នែកខ្លាំងខុសពីសពមួយដងចាដែលមើលទៅគឺស្អាតប្លែកជាងមុនទៅទៀតចាដែលនៅក្នុងនោះគឺនាងបានជ្រើសរើសសម្លៀកបំពាក់សំពត់បែបប្រពៃណីពណ៌ក្រហមជាមួយនឹងអាវពណ៌សធម្មតាដែលមើលទៅគឺពិតជាឃើញថាសុភាពនិងគួរឲ្យស្រឡាញ់ខ្លាំងណាស់ចាប់បន្ទាប់ពីឃើញការផ្លាស់ប្ដូរនៃការស្លៀកពាក់របស់តារារូបនេះគឺបានធ្វើឲ្យអ្នកគាំទ្រជាច្រើនសរសើរដល់រូបនាងគ្រប់គ្នាដែលអាចបត់បែនគ្រប់ស្ថានភាពបើទោះបីជាខ្លួនស្រឡាញ់លើការស្លៀកពាក់បែបសិក្សីយ៉ាងណាក្ដីជាពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតាក់ទងទៅនឹងចាតារាសម្ដែងសិក្សីគឺកញ្ញាវ៉ាន់វលៈចាដោយសារតែចាជារឿយរឿយគឺចាការនិយមស្លៀកពាក់របស់នាងគឺនាងចូលចិត្តស្លៀកពាក់បែបសិក្សីចាឥឡូវនេះគឺនៅពេលដែលរដូវកាន់ការកាន់បិណ្ឌគឺរដូវភ្ជុំបិណ្ឌនេះកញ្ញាវ៉ាន់វលៈបានចាតែងខ្លួនយ៉ាងស្រស់សុភាទៅធ្វើបុណ្យនៅឯវត្តចាដែលធ្វើឲ្យแฟนៗជាច្រើនកោតសរសើរពីសម្រស់របស់នាងគ្រប់គ្នាថាកញ្ញាវ៉ាន់វលៈចានៅពេលដែលស្លៀកពាក់ចាបែបសុភាពរំទុំចឹងទៅគឺកាន់តែគួរឲ្យស្រឡាញ់ថែមទៀតចា៎ហើយសម្រាប់ព័ត៌មានមួយនេះក៏ដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានមួយនេះចា៎ហើយនាងខ្ញុំក៏សូមចាប់បង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះវិញគឺតាក់ទងទៅនឹងខាសខេមចេញមកបកស្រាយភ្លាមភ្លាមក្រោយមហាជននាំគ្នារិះគន់រឿងដែលបញ្ឈប់បេក្ខភាពរូបនេះនៅពេលដែលប្រឡងកម្មវិធីប្រឡងបញ្ចេញសមត្ថភាព Cambodia's Got Talent បានដំណើរការទៅយ៉ាងរលូនកាលពីសប្តាហ៍មុនប៉ុន្តែមិនទាន់បានប្រមាណចាំមហាជនបែរជានាំគ្នាធ្វើការរិះគន់ចំចំទៅលើគណៈកម្មការដែលបានបញ្ឈប់បេក្ខភាពដែលមានឈ្មោះថាកៅពៅភ្លាមភ្លាមពីការប្រឡងចានៅក្នុងនោះក៏ត្រូវបានគេដឹងថាបេក្ខភាពរូបនេះបានបញ្ចេញសមត្ថភាពកម្លាំងចាដោយបានប្រើប្រាស់ជាមួយនឹងកំបិតធំធំនិងមុតស្រួចគួរឲ្យស្រីវខ្លាំងតែម្ដងចាមិនត្រឹមតែប៉ុណ្ណោះនៅក្នុងការសម្ដែងចាលោកក៏បានបញ្ចេញសមត្ថភាពបានយ៉ាងល្អដែលមើលទៅគឺហាក់បីដូចជាមិនឈឺនិងមុតអ្វីសោះឡើយចារីសាតែសមត្ថភាពដ៏ល្អបែបនេះទើបបានជាធ្វើឲ្យអ្នកទេសនាមានការងឿងឆ្ងល់ដែលលោកមានសមត្ថភាពល្អបែបនេះហើយបែរជាបញ្ឈប់លោកទាំងសម្ដែងបានពាក់កណ្ដាលទៅវិញលើសពីនេះក៏មានការរិះគន់ទៅកាន់គណៈកម្មការទាំងអស់ទៀតផងចាំមិនទាន់បានប្រមាណផងគណៈកម្មការកម្មវិធីលំដាប់ថ្នាក់ពិភពលោកគឺអ្នកនាងខាត់សខឹមក៏បានចេញមុខបកស្រាយភ្លាមក្រោយពីមានការរិះគន់ដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍នាងជាមួយគ្នានេះដែរនាងក៏បានបង្ហាញសារយ៉ាងដូចនេះថាតែស្គរស្គរមានឃើញទេថាគាត់ខុសបច្ចេកទេសប្រមាណដងហើយមានឃើញដៃគាត់ឈាមដោយសារមុតដេកគោលទេ
មានឃើញគាត់ឈាមជូតខោរហូតទេបើបន្តគាត់មានបញ្ហាទៀតមានរឿងអ្វីកើតឡើងមើលទៅចាអ្នកទៅមើលផ្ទាល់មួយចំនួនប្រហែលជាបានឃើញបើសិនជាគាត់មានបញ្ហាតើអ្នករីគុណនឹងជាអ្នកទទួលខុសត្រូវមែនទេកុំសើហាឡើងសត្វជេម៉ែឪគេខែភ្ជុំផងប្រយ័ត្នព្រះប្រោសមិនរួចចាក្រោយពីបានទទួលសារនេះទើបដឹងច្បាស់ថាការប៉ັດគណៈកម្មការនីមួយៗក៏បានគិតគូរពីសមត្ថភាពក៏ដូចជាផលវិបាកសម្រាប់បេក្ខភាពខ្លាចមានរឿងមិនស្រួលកើតឡើងផងដែរចាពុកម៉ែបងប្អូនទាំងអស់គ្នាចាព័ត៌មានមួយនេះគឺតកតងទៅនឹងដានៀងខាត់សខីមចាដែលជាគណៈកម្មការមួយរូបនៅក្នុងកម្មវិធី Cambodia Score Talent ចាដោយនៅក្នុងនោះចាអ្នកនាងក៏បានចេញមុខបកស្រាយរឿងដែលចាគណៈកម្មការបញ្ឈប់បេក្ខភាពម្នាក់ពីការប្រឡងពាក់កណ្ដាលទីចាដោយសារតែនៅក្នុងនោះចាបេក្ខភាពរូបនោះគឺបានចាធ្វើខុសបច្ចេកទេសចាគឺចាដោយសម្ដែងជាមួយនឹងកំបិតធំធំនិងមុតស្រួចចាធ្វើឲ្យចាមានឈាមមានអីផងចាទើបគណៈកម្មការបញ្ឈប់ពាក់កណ្ដាលទីចាហើយនៅក្នុងនោះចាក៏មានមហាជនជាច្រើននាំគ្នារិះគន់ទៅលើគណៈកម្មការថាចាបុរសម្នាក់នោះគឺសម្ដែងបានល្អខ្លាំងណាស់ចាប៉ុន្តែហេតុអ្វីបានជាបញ្ឈប់គាត់ពាក់កណ្ដាលទីចាហើយភ្លាមភ្លាមចាអ្នកនាងខាត់សខីមក៏ចេញមុខបកស្រាយតែម្ដងចាគឺនាងថាដោយសារតែបរិសម្នាក់នោះគឺចាបានសម្ដែងខុសបច្ចេកទេសដែលធ្វើឲ្យចាមានឈាមចាគាត់ជូតខោដឹងប្រមាណដងចាហើយនេះហើយបានជាគណៈកម្មការសម្រេចចិត្តថាបញ្ឈប់ការសម្ដែងរបស់គាត់ពាក់កណ្ដាលទីបែបនេះចាហើយសម្រាប់ព័ត៌មានមួយនេះក៏ដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានេះខ្ញុំសូមអរគុណរកការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចាហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសផងចាប្រសិនបើនេះខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយចាមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចាហើយសម្រាប់ពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា